ជម្រាបសួរប្រិមិត្តយើងត្រឡប់មកជួបជាមួយនឹង Channel YouTube របស់ខ្ញុំបាទជាបន្តទៀតនេះគឺកម្ពុជាផ្អាកបញ្ជូនពលករខ្មែរទៅប្រទេសថៃបណ្ដោះអាសន្នប្រិមិត្តសូមបន្តតាមដានជាមួយនឹងខ្ញុំបាទដូចតទៅកម្ពុជាបានសម្រេចផ្អាកបញ្ជូនពលករខ្មែរតាមរយៈលើអនុសារណៈនៃការយោគយល់គ្នា MOU នឹងពលករតាមរដូវកាលទៅធ្វើការនៅប្រទេសថៃជាបណ្ដោះអាសន្នក្នុងអំឡុងពេលនៃការរាតត្បាតជំងឺ COVID-19 នៅខេត្តសមុទ្រសាครនៃប្រទេសថៃនេះបើយោងតាមសេចក្តីជូនដំណឹងស្ដីពីវិធានការការពារបងប្អូនពលករដែលកំពុងស្នាក់នៅនិងធ្វើការនៅប្រទេសថៃរបស់ក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងយុវនីតិសម្បទាដែលចុះហត្ថលេខាដោយលោករដ្ឋមន្ត្រីឥតសំហេញលោករដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានជូនដំណឹងដល់ទីភ្នាក់ងារជ្រើសរើសឯកជននិងមន្ត្រីពាក់ព័ន្ធឲ្យបានដឹងនៅការសម្រេចផ្អាកបញ្ជូនពលករជាបណ្ដោះអាសន្នរហូតមានការជូនដំណឹងជាថ្មីជាមួយគ្នានោះដែរក្រសួងបានបញ្ជាក់ថាត្រូវបន្តទំនាក់ទំនងជាមួយនយោជកថៃឬសមាគមនយោជកថៃនិងអាជ្ញាធរថៃក៏ដូចជាអាជ្ញាធរមានសមត្ថកិច្ចកម្ពុជាដើម្បីជួយសម្រួលដល់ពលករក្នុងករណីចាំបាច់តាមការសម្រេចរបស់រាជរដ្ឋាភិបាលជាមួយគ្នានេះដែរលោករដ្ឋមន្ត្រីក្រសួងការងារបានបន្ថែមថាសម្រាប់បងប្អូនពលករដែលចាំបាច់ត្រូវវិលត្រឡប់មកស្រុកកំណើតវិញគឺត្រូវជ្រើសរើសច្រកណាមួយក្នុងចំណោមច្រកអូស្មាច់ច្រកដូងនិងច្រកប៉ោយប៉ែតជាដាច់ខាតដែលនៅទីនោះរាជរដ្ឋាភិបាលបានរៀបចំការត្រួតពិនិត្យសុខភាពដើម្បីការពារសុខភាពរបស់បងប្អូនក៏ដូចជាបង្ការនិងការពារសុខភាពក្រុមគ្រួសាររបស់បងប្អូនដែលនៅស្រុកកំណើតជាពិសេសគឺត្រូវអនុវត្តនៅវិធានការធ្វើចតាលស័កចំនួន14ថ្ងៃទៅតាមការកំណត់របស់អាជ្ញាធរមានសមត្ថកិច្ចនៅតាមច្រកព្រំដែនប្រិយមិត្តលោកស្រីអ្នកនាងកញ្ញាបាទកម្ពុជាផ្អាកបញ្ជូនពលករខ្មែរទៅប្រទេសថៃដោយសារមួយរយៈចុងក្រោយនេះគឺប្រទេសថៃមានការរាតត្បាតជំងឺ COVID-19 គឺខ្លាំងណាស់បាទគឺភាគច្រើនគឺឆ្លងជំងឺ COVID-19 ហ្នឹងគឺនៅផ្សារលក់គ្រឿងសមុទ្រនៅក្នុងបណ្ដាខេត្តនៅជិតទីក្រុងបាងកកបាទហើយម្សិលមិញនេះគឺថ្ងៃទី21ខែធ្នូឆ្នាំ2020ក្រសួងសុខាភិបាលថៃបានរកឃើញអ្នកឆ្លងជំងឺ COVID-19 ហ្នឹងគឺដល់ទៅ400អ្នកបន្ថែមទៀតបាទហើយជាមួយគ្នានោះដែរក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈរបស់កម្ពុជាយើងគឺបានបន្ថែមថាបាទគឺបន្ថែមទៅលើបងប្អូនដែលស្នាក់នៅឬក៏កំពុងតែធ្វើការនៅឯប្រទេសថៃហ្នឹងប្រសិនជាបងប្អូនចង់វិលត្រឡប់មកស្រុកកំណើតវិញគឺបងប្អូនអាចជ្រើសរើសច្រកណាមួយដែលក្នុងនោះមានច្រកអូស្មាច់ច្រកដូងនិងច្រកប៉ោយប៉ែតបាទពីព្រោះបាទច្រកទាំង3ហ្នឹងគឺនៅទីនោះគឺរាជរដ្ឋាភិបាលរបស់យើងហ្នឹងបានរៀបចំការត្រួតពិនិត្យសុខភាពដើម្បីការពារសុខភាពរបស់បងប្អូនក៏ដូចជាការពារសុខភាពក្រុមគ្រួសាររបស់បងប្អូនដែលនៅស្រុកកំណើតបាទជាពិសេសទៅទៀតនោះគឺត្រូវអនុវត្តនៅវិធានការធ្វើចតាលស័កបាទចំនួន14ថ្ងៃទៅតាមការកំណត់របស់អាជ្ញាធរមានសមត្ថកិច្ចនៅតាមច្រកព្រំដែនបាទអរគុណណាស់បងប្អូនសូមបងប្អូនជួយចុចពាក្យ Subscribe និងយកសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានក៏ដូចជារឿងរ៉ាវថ្មីៗប្រចាំថ្ងៃបាទខណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា